អត្ថប្រយោជន៍សំខាន់នៃកម្មវិធីបណ្ដោះអាសន្នមួយថ្ងៃនាយកពីផែនការផ្នែកលក់ឆ្នាំ2024ហ្នឹងគឺវាមានរឿងធំធំ៣ដែលខ្ញុំគិតថាបងប្អូនចូលមកគឺចំណេញតែម្ដងក្នុងនាមយើងជាម្ចាស់អាជីវកម្មឬក៏ក្នុងនាមយើងជាប្រធានដឹកនាំផ្នែកលក់ហ្នឹងហើយបើសិនជាយើងអត់ធ្វើផែនការផ្នែកលក់ទេបាត់៣ហ្នឹងយើងខ្លួនឯងប្រហែលជាដឹង ហើយថាលថាលឬក៏ហេលហៅដូចឆ្នាំ2020ឬក៏ឆ្នាំ2022ឬក៏ឆ្នាំមុនៗដូចគ្នាអញ្ចឹងបើស្អីបងប្អូនចង់បានអីដែលថ្មីហើយប្លែកហើយចង់ដឹងច្បាស់តើផ្លូវខ្លួនឯងដើរទៅណាដើម្បីឲ្យដល់គោលដៅបានស្រួលហើយធានាថាអាចដល់គោលដៅបានពិតប្រាកដនោះគឺកុំភ្លេចចូលរួមកម្មវិធីនេះឥឡូវនេះខ្ញុំនិយាយពីរឿង៣ចំណុចហ្នឹងណាអត្ថប្រយោជន៍ទី១ដែលដឹងច្បាស់ហើយធំជាងគេរហ្មងគឺពីសារអង់គ្លេសហៅថា direction ពាក្យថា direction នេះគឺយើងចង់ដឹងថាតើឆ្នាំ2024នេះក្រុមសែលរបស់យើងគួរតែផ្ដោតទៅលើផ្នែកអីឲ្យខ្លាំងជាងគេដើម្បីយើងអាចបង្កើតជា superstar ផលិតផលមួយឬក៏ហៅថាផលិតផលដែលល្អឯកមួយដែលពិសេសមួយប្រចាំក្រុមហ៊ុនហើយបន្ទាប់មកផលិតផលដែលពិសេសហ្នឹងនឹងជួយរកប្រាក់ចំណូលឲ្យក្រុមហ៊ុនរបស់យើងបានប្រមាណទី២គឺតាក់ទងជាមួយនឹងពាក្យអក្សរ B បានថា building នេះខ្ញុំចង់សម្ដៅទៅលើអីគេនៅពេលដែលខ្ញុំនិយាយពីពាក្យ building ខ្ញុំចង់សម្ដៅទៅលើរឿងធំៗ 3 ទី 1 គឺខ្ញុំចង់សម្ដៅទៅលើផៃឡានបានថាអតិថិជនរបស់យើងនៅកន្លែងណាយើងទៅរកអតិថិជនយើងនៅកន្លែងណាទី 2 គឺយើង building sale agent របស់យើងbuild ទៅលើភ្នាក់ងាររបស់យើងតែយើងត្រូវ build អីគេខ្លះដើម្បីឲ្យភ្នាក់ងាររបស់យើងនោះគាត់មានសមត្ថភាពខ្លាំងចំណុចទី 3 នៅពេលយើងនិយាយពី building គឺខ្ញុំក៏ចង់និយាយថាពាក្យ build team យើងទាំងមូលតើយើងពង្រឹង team របស់យើងដោយវិធីសាស្ត្រអ្វីដើម្បីអ្វីគឺដើម្បីឲ្យ team របស់យើងនឹងក៏អាចធ្វើការចូលគ្នាបានដើម្បីឲ្យ team របស់យើងនឹងអាចបំពេញបន្ថែមគ្នាបានគឺអត់ទៅប្រកួតប្រជែងគ្នាប៉ុន្តែបំពេញបន្ថែមគ្នាចំណុចពាក្យទី 3 បងប្អូនទាំងអស់គ្នាដើម្បីឲ្យ building នេះមានប្រសិទ្ធភាពយើងត្រូវគិតលើពាក្យទី 3 នេះគឺអសរ C ដែលខ្ញុំហៅថា coaching នៅក្នុង coaching នេះហេតុអីបងខ្ញុំបំបែកចេញពី building ដោយសារនៅពេលដែលយើងធ្វើផែនការច្បាស់លាស់ យើងដឹងតែម្ដងថាតើកន្លែងណាដែលយើងត្រូវខូចកន្លែងណាដែលយើងត្រូវបណ្ដោះបណ្ដាលអញ្ចឹងនៅពេលដែលយើងខូចយើងផ្ដោតទៅលើចំណេះដឹងពិតប្រាកដយើងផ្ដោតទៅលើជំនាញពិតប្រាកដ